នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីវិធីសាស្ត្រក្លាយជាអ្នកមានមុនអាយុ30ឆ្នាំក្លាយជាអ្នកមាននៅវ័យ30ឆ្នាំគឺជារឿងដែលអាចទៅរួចនឹងមិនចាំបាច់ដល់ត្រូវរកអ្វីដែលថ្មីបន្ទាប់ពី Facebook ឬ Snapchat ឬឈ្នះឆានោតអ្វីនោះទេនេះគឺជា9ចំណុចដែលដកស្រង់ចេញពីបទពិសោធន៍និងដំបូន្មានរបស់អ្នកមានទ្រព្យសម្បត្តិរាប់លានដែលពួកគេមានអាយុនៅក្មេងនៅឡើយ 1. ផ្ដោតទៅលើការរកចំណូលបើយោងទៅតាមការសរសេររបស់លោក Grant Cardone ដែលធ្លាប់គ្មានលុយមួយរៀលនឹងជំពាក់បំណុលកាលពី21ឆ្នាំមុនហើយក្លាយជាអ្នកមានទ្រព្យសម្បត្តិនៅអាយុ30ឆ្នាំបានឲ្យដឹងថាជំហានដំបូងនៅក្នុងការក្លាយជាអ្នកមានគឺត្រូវផ្ដោតទៅលើការបង្កើននូវប្រាក់ចំណូលនិងព្យាយាមធ្វើវាម្ដងហើយម្ដងទៀតដូចជាប្រាក់ចំណូលដំបូងរបស់គាត់គឺ$3,000ក្នុងមួយខែនិង9ខែក្រោយមកឡើងមកជា$20,000ក្នុងមួយខែព្យាយាមដើរតាមលុយនោះវានឹងធ្វើឲ្យអ្នកផ្ដោតទៅលើការគ្រប់គ្រងនៃប្រាក់ចំណូលនិងអាចប្រទះឃើញឱកាសដើម្បីបង្កើនប្រាក់ចំណូលផងដែរដើម្បីបង្កើននូវប្រាក់ចំណូលថែមទៀត 2. សន្សំប្រាក់ដើម្បីវិនិយោគមិនមែនសន្សំដើម្បីសន្សំហេតុផលមួយនៃការសន្សំលុយគឺការយកលុយទៅវិនិយោគគួរដាក់ប្រាក់ដែលអ្នកសន្សំនេះដាក់ឲ្យដាច់ពីគណនីផ្សេងទៀតដែលត្រូវចំណាយជាប្រចាំទាំងគណនីប្រើប្រាស់សម្រាប់ពេលបន្ទាន់នេះគឺជាជំហានមួយដែលអាចឲ្យអ្នកផ្ដោតអារម្មណ៍នៅក្នុងការបង្កើននូវប្រាក់ចំណូល 3. សុំជំនួយពីអ្នកដទៃលោក Daniel Ali ដែលក្លាយជាអ្នកមានទ្រព្យសម្បត្តិនៅអាយុ24ឆ្នាំបានសរសេរថាចំណុចសំខាន់នៅក្នុងមុខជំនួយរបស់គាត់គឺប្រសិនជាមិនបានជួលបុគ្គលិកដ៏សំខាន់នោះជំនួយរបស់គាត់នឹងមិនអាចរីកលូតលាស់ទៅមុខនោះទេដំបូងឡើយគាត់ពិតជាពិបាកនៅក្នុងការបោះបង់ប្រាក់ខែទៅលើមេធាវីនាយកនិពន្ធអ្នកបង្វឹកហាត់ការផ្ទាល់ខ្លួនចុងភៅក្រៅម៉ោងនិងអ្នកផ្សេងទៀតតែអ្វីទាំងនេះបែរជាជំរុញឲ្យគាត់ក្លាយទៅជាអ្នកមានទ្រព្យសម្បត្តិយ៉ាងណាមិញមានមនុស្សជាច្រើនមិនចង់សុំជំនួយពីអ្នកដទៃនោះទេដោយសារតែពួកគេចូលចិត្តប្រកាន់នៅគំនិតផ្ទាល់ខ្លួនរបស់ពួកគេ 4. ការសម្រេចចិត្តលោក Tiger Hook ដែលក្លាយជាអ្នកមានទ្រព្យសម្បត្តិនៅអាយុ22ឆ្នាំបានបង្ហាញឲ្យដឹងថាជៀសវាងការស្ទាក់ស្ទើរនៅក្នុងការសម្រេចចិត្តតែត្រូវរក្សាទុកថាមពលខួរក្បាលរបស់អ្នកតាមរយៈការធ្វើការសម្រេចចិត្តបែបលឿនៗកុំបង្អង់យូរនិងរៀបចំផែនការនៃសកម្មភាពជាប្រចាំរបស់អ្នកឡើងវិញយ៉ាងឆាប់រហ័សបែបនេះអ្នកនឹងអនុវត្តកិច្ចការទាំងឡាយដោយសាមញ្ញនិងងាយស្រួលដូចជាគាត់ដឹងថាត្រូវទិញសម្លៀកបំពាក់អ្វីនិងត្រូវញ៉ាំអាហារអ្វីនៅពេលព្រឹកជាដើម 5. កុំបង្អួតលោក Grant Cardone បានសរសេរថាគាត់មិនដែលទិញរថយន្តស៊េរីទំនើបបើកនោះទេទោះបីជាគាត់អាចរកប្រាក់ចំណូលជាច្រើនពីមុខជំនួញរបស់គាត់ក៏ដោយគាត់នៅតែបើករថយន្ត Toyota Camry ដដែលត្រូវឲ្យគេស្គាល់អ្នកតាមរយៈការខិតខំប្រឹងប្រែងពីការងារមិនមែនទៅលើគ្រឿងអលង្ការឬសម្ភារៈនិយមនោះទេ 6. វិនិយោគលើខ្លួនឯងអ្នកគួរតែចំណាយពេលវេលាយ៉ាងតិច30នាទីស្ដាប់ឬក៏អានសៀវភៅឬអត្ថបទព័ត៌មានជាប្រចាំដើម្បីឲ្យដឹងរឿងរ៉ាវផ្សេងៗដូចជាហិរញ្ញវត្ថុនយោបាយឬកីឡាជាដើមតែទោះបីជាអ្នកមិនអាចក្លាយជាអ្នកជំនាញឬពូកែទៅលើរឿងនោះក្តីនាសម័យថ្មីនេះភាពជោគជ័យនិងទ្រព្យសម្បត្តិភាគច្រើនគឺបានមកពីការអាននិងស្រាវជ្រាវឧទាហរណ៍ដូចជាលោក Warren Buffett ដែលជាអ្នកមានប្រាក់វ៉លលានត្រូវបានគេប៉ាន់ស្មានថាគាត់ចំណាយ 80% នៃការងារទៅលើការអានត្រូវបានគេប៉ាន់ស្មានថាគាត់ចំណាយពេលវេលា 80% ទៅលើការអាន 7. ទទួលស្គាល់នៅពេលដែលប្រឈមនឹងហានិភ័យនិងត្រូវធ្វើសកម្មភាពទៅលើវាអ្នកមិនអាចក្លាយជាអ្នកមានទ្រព្យសម្បត្តិប្រសិនបើលោកអ្នកមានក្តីសង្ឃឹមទាបឬសង្ឃឹមតិចខណៈដែលអ្នកមានទ្រព្យសម្បត្តិនិងមនុស្សជោគជ័យជាច្រើនតែងតែគិតអ្វីដែលធំនិងលេងក៏ធំដូចគ្នាដែរបែបនេះមានន័យថាហានិភ័យជាច្រើនក៏ត្រូវជួបប្រទះផងដែរប្រសិនបើអ្នកអាចដោះស្រាយនិងប្រឈមមុខនឹងវាបាននោះអ្នកនឹងទទួលបានអ្វីដែលអ្នកមិនសមទទួលបានមកវិញ 8. ត្រូវចេះសហការជាមួយនឹងអ្នកដទៃនិងមានជំនាញក្នុងការនិយាយដើម្បីដោះស្រាយរឿងតូចៗទាំងឡាយគ្មានអ្នកមានណាម្នាក់មិនចេះវិធីក្នុងការដោះស្រាយជាមួយនឹងមនុស្សដែលពោពេញទៅដោយកំហឹងនោះទេអ្នកគួរតែរៀបចំខ្លួនទុកជាមុននៅពេលដែលមិត្តដ៏ល្អរបស់អ្នកចូលមកនិយាយជាមួយអ្នកឬក្រុមគ្រួសារចំអកឲ្យអ្នក
ពេលខ្លះរឿងរ៉ាវទាំងនេះអាចកើតឡើងដោយចៃដន្យ 9 ចង់បាន10លានមិនមែន1លានទេលោកក្រែនខាដុងបាននិយាយឲ្យដឹងថាកំហុសឆ្គងដ៏ធំផ្នែកហិរញ្ញវត្ថុរបស់លោកគឺគាត់មិនបានគិតចង់បានប្រាក់ច្រើនគាត់សូមលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាឲ្យចង់បានប្រាក់ច្រើនជាង1លានដោយសារតែប្រាក់នៅលើផែនដីនេះគឺមិនចេះរីងស្ងួតឬខ្វះប្រាក់ទេមានតែមនុស្សទៀតដែលមិនបានគិតដល់រឿងប្រាក់តើមានវិធីណាខ្លះទៀតដែលខ្ញុំមិនទាន់រៀបរាប់អស់ដែលអាចជួយឲ្យយើងសម្រេចក្តីសុបិនគឺខ្លាយជាអ្នកមានមុនអាយុ30ឆ្នាំអាចចូលរួមខមមិនខាងក្រោមទាំងអស់គ្នាបានបើចូលចិត្តវីដេអូនេះសូមជួយ like comment ហើយនិង subscribe រួចចុចពាក្យកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗនៅពេលដែលខ្ញុំផុសភ្លាមៗ